ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅក្តៅលោកអាចារ្យធំនគររាជបាននិយាយថាអ្នកសរសេរអក្សរបែបនេះជាអក្សរបាឆ្កែព្រោះអក្សរទាំងនេះគ្មាននៅក្នុងវចនានុក្រមរបស់សម្ដេចសង្ឃរាជជូណាតទេបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទជាពិសេសអ្នកដែលតែងតែសរសេរជាហ្វុនភាសាអង់គ្លេសបាទដែលលាយជាភាសាខ្មែរបាទមួយចំនួនធំត្រូវបានអាចារ្យធំរូបនេះរិះគន់ជាបន្តបន្ទាប់ដោយលោកបានអះអាងថាបាទអ្នកសរសេរអក្សរទាំងនេះគឺសុទ្ធតែជាឆ្កែបាទមិនមែនជាបាទខ្មែរនោះទេលោកបានលើកឡើងយ៉ាងដូចនេះបាទបន្ទាប់ពីមានការសម្ភាសមួយបាទរវាងលោកសវណ្ណរធីជាមួយនឹងបាទកញ្ញាពេជ្រសូលីកាកាលពីពេលថ្មីថ្មីនេះប៉ុន្តែលោកនៅតែលើកឡើងដដែលដដែលពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់នេះបាទនៅពេលថ្មីថ្មីដែលធ្វើឲ្យមហាជនជាច្រើនបាទមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នេះគឺជាអក្សរសម្រាប់កែសរសេរព្រោះគ្មាននៅក្នុងវចនានុក្រមសម្ដេចសង្ឃរាជជូណាតទេហើយបាទលោកគ្រូអ្នកគ្រូពូបាអ៊ំពូយាយតាចាស់ព្រឹទ្ធាចារ្យខ្មែរយើងលោកពិតជាអាចអានដាច់និងយល់ន័យបានឡើយបាលោកមិនអាចអានដាច់និងយល់ន័យបានឡើយចោតបាថៃថាជាជាតិយួនអសរពីខ្មែរតែចោប្រឹងថៃអសរបាដែលគេលួចយើងណាតែឯម្ចាស់កំពុងតែបំផ្លាញយ៉ាងខ្លោចសាប្រវត្តិសាស្ត្រឆ្នាំ1942ដល់ឆ្នាំ1943វីរៈជនខ្មែរលោកអាចារ្យហែមជៀវត្រូវបានស្លាប់ដោយសារតែប្រឆាំងនឹងបារាំងកុំឲ្យប្រើអសរបាឡាតាំងជំនួសអសរជាតិបាខ្មែរនៅក្នុងឆ្នាំ1915ដល់ឆ្នាំ1968ដើម្បីការពារអសរខ្មែរដូនតាលោកបានចំណាយពេលវេលាច្រើនឆ្នាំរហូតវចនានុក្រមខ្មែរត្រូវបានបង្កើតបានសម្រេចបើជាស្ថាពរដោយស្នាព្រះហស្តអ្នកប្រាជ្ញខ្មែរសម្ដេចព្រះសង្ឃរាជជូណាតមុនពេលព្រះអង្គចូលទីបង្គត់បច្ចុប្បន្នគេអាចបាប្រាអសរឡាតាំងដោយគ្រាន់តែប្រាប់តែសរសេរបាសម្គាល់បានត្រឹមតែឈ្មោះបាននាមកកបាឈ្មោះសម្គាល់នាមតែប៉ុណ្ណោះឧទាហរណ៍អង្គរវត្តអង្គរវត្តបាភ្នំផែនបាស៊ីនស៊ីសមុទ្របាននឹងសរសេរជាភាសាអង់គ្លេសបាទឲ្យចំជាភាសាអង់គ្លេសបារាំងឲ្យត្រូវជាភាសាបារាំងបាទភាសាជាតិទី2បាទបញ្ចប់សរសេរឡាតាំងបាទដើម្បីបំផ្លាញអក្សរដូនតាបាទមិនបញ្ឈប់សរសេរអក្សរឡាតាំងនៅថ្ងៃនេះទេបាទ20ឆ្នាំទៀតកូនខ្មែរនឹងលែងបាទចេះសរសេរអក្សរបាទជាតិខ្មែរខ្លួនឯងហើយសរសេរខ្មែរខុសទៀតតែកុំបាទខុសធ្ងន់រហូតដល់ថ្នាក់ឈប់សរសេរអក្សរខ្មែរអក្សរបាទបាទជាតិបាទបាទបញ្ជាក់ថាមិនមែនកែដើម្បីបាទខ្ញុំទេគឺកែដើម្បីកូនអ្នកនិងឈាមជ័របាទក្នុងនាមជាខ្មែរព្រោះអ្នកជាខ្មែរសូមអរគុណអ្នកទាំងអស់គ្នាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា